មគ្រប់ដល់អាយដមរីឆេអង្គនាយកនៃបាលធីគ្រប់និងជាសកលវិទ្យាធិការសកលវិទ្យាល័យបាលធីអង្គជាតិនិងលោកចំទាវជាទីគ្រប់ដល់ពុំពោះសូមគ្រប់គណៈគ្រប់គ្រងគណៈកម្មការជាទីគ្រប់សូមគ្រប់លោកគ្រូអ្នកគ្រូព្រមទាំងមិត្តភ័ក្តិដែលមានវត្តមាននៅទីនេះជាទីមេត្រីនិងខ្ញុំឈ្មោះខមូនីជាសិស្សនាក់ទី3កនៅសាលាបាលធីអង្គជាតិទី10សាខាអន្តរអំពេចថ្ងៃនេះខ្ញុំមានកិត្តិយសដល់ពុំពោះដែលបានចូលរួមក្នុងកម្មវិធីការប្រកួតកសែតនិយាយជាសាធារណៈលើកទី1វគ្គបដិប្រត់ដែលរៀបចំឡើងដោយសាលាបាលធីអង្គជាតិក្រុមប្រធានបទតើអ្នកដែលជាទីខែបងប្អូនបានធ្វើអ្វីខ្លះចំពោះបងប្អូនជាក្មេងសិស្សអ្នកដែលមានអាយុ9ឆ្នាំជាក្មេងសិស្សម្នាក់ដែលមានវាសនាទទួលបានការអប់រំនៅក្នុងសាលាដរមេកេឈ្មោះ3ក្នុងទីក្រុងភ្នំពេញជាក្មេងសិស្សម្នាក់ដរមេភាពកក់ក្ដៅក្នុងគ្រួសារដររីករាយមួយមុននឹងបកស្រាយទៅនៅប្រធានបទនេះខ្ញុំសូមពន្យល់ពាក្យថាអ្នកម្ដាយជាមុនសិនអ្នកម្ដាយពិតជាមានដៃជ្រៅជ្រៅជាទីមកផុតសម្រាប់នាងខ្ញុំតែមិនមានអ្វីមកបកស្រាយឲ្យស្មើនឹងអត្ថន័យរបស់ពាក្យនេះបានទេអ្នកម្ដាយមិនត្រឹមតែជាអ្នកផ្ដល់កំណើតសម្រាប់នាងខ្ញុំប៉ុណ្ណោះទេប៉ុន្តែក៏ថែមទាំងជាគ្រូពេទ្យម្នាក់ដែលមើលថែរក្សានាងខ្ញុំ24ម៉ោងលើ24ម៉ោងដូច្នេះដើម្បីសន្តតទៅនឹងប្រធានបទដែលនិយាយថាតើអ្នកម្ដាយជាទីហើយបងប្អូនបានធ្វើអ្វីខ្លះចំពោះបងប្អូនសម្រាប់នាងខ្ញុំតើសូមបកស្រាយថាអ្នកម្ដាយរបស់នាងខ្ញុំបានផ្ដល់អ្វីបីគ្រប់បែបយ៉ាងដែលនាងខ្ញុំកុំអាចពិពណ៌នាអស់ដែលឡើយសូមអនុញ្ញាតឲ្យនាងខ្ញុំយកបីចំណុចសំខាន់សំខាន់មករៀបរាប់ដូចតទៅចំណុចទី1ការពពុះ9ខែ10ថ្ងៃក្នុងទួលនីតិជាម្ដាយម្នាក់គ្រាន់តែលើពាក្យនេះយើងអាចនឹកសម័យបានថាពិតជាទុកពិបាកសម្រាប់គាត់តាំងពីកាដេកដើរឈរអង្គុយការនិយាយស្ដីនិងការបរិភោគអាហារជាដើមអ្នកដែលបងនេះខ្ញុំពុកតែត្អូនត្អែពីទុកពិបាកទាំងអស់នោះទេសូមបីតែម្ដងចំណុចទី2ការគិតគងជាភាពរស់នៅនិងការផ្ដល់ចំណេះដឹងតាមរយៈការបញ្ជូននេះខ្ញុំមកស្រាលៀងក្រៅពីការខិតខំរកប្រាក់ចំណូលនិងការសន្សំសន្សំក្នុងគ្រួសារអ្នកម្ដាយបានបញ្ជូនខ្ញុំឲ្យមករៀននៅសាលាបាលធីអង្គជាទី10សាខាអន្តរអូឡាំពិកដើម្បីឲ្យខ្ញុំក្រេបយកចំណេះដឹងសម្រាប់អនាគតដ៏ល្អរុងរឿងនៃខ្ញុំថែមទៀតផងរីឯចំណុចទី3អ្នកម្ដាយគឺជាគ្រូបង្រៀននៅផ្ទះដ៏អស្ចារ្យម្នាក់និងជាវិជ្ជាបណ្ឌិតដ៏គួរឲ្យកោតសរសើរមួយរូបជារៀងរាល់ថ្ងៃក្រោយពីចេញពីសាលាអ្នកម្ដាយរបស់ខ្ញុំតែងតែសួរនាំអំពីកិច្ចការផ្ទះគាត់ជួយបង្ហាត់បងរៀនពន្យល់ដល់តដោយបង្កើតពីការលើយហត់ដល់ណាឡើយម្យ៉ាងវិញទៀតពេលដែលខ្ញុំមិនសូវស្រួលខ្លួនគាត់គឺជាមនុស្សទី1ដែលមើលថែរក្សាខ្ញុំមិនថាពេលយប់ឬពេលថ្ងៃអ្នកទាំងអស់គ្នាសាកខ្ញុំមើលថាគាត់អស្ចារ្យប៉ុណ្ណាគណៈកម្មការជាទីគោរពមិត្តភក្តិអស់ជាទីរាប់អានអាចលើបីចំណុចខាងលើនេះហើយតើខ្ញុំតែតែប្រាប់ខ្លួនឯងថាខ្ញុំគឺជាក្មេងដ៏មានភ័ក្ដិសំណាងម្នាក់ដែលមានអ្នកម្ដាយជាទីស្រឡាញ់តាមយកចិត្តទុកដាក់នៅទៅដំណើរជីវិតមួយនេះដូច្នេះដើម្បីតបស្នងសងគុណអ្នកម្ដាយវិញខ្ញុំសូមដាច់ញាចិត្តខិតខំសិក្សារៀនសូត្រដើម្បីយកចំណាត់ថ្នាក់លេខ1ជារៀងរាល់ឆ្នាំសូមអរគុណ